ប្រសិនពុកម៉ែបងប្អូនទាំងអស់គ្នាចង់រៀននៅឧបករណ៍វង់ភ្លេងពិណពាទ្យតាមប្រព័ន្ធអនឡាញឬក៏រៀនផ្ទាល់ជាមួយខ្ញុំអាចតាក់ទងតាមរយៈលេខទូរស័ព្ទ 010 407 72 និងមួយប្រព័ន្ធទៀត 092 400 និង 499. បាទមេសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាដែលតែងតែនិយមតាមដានក្នុងសង្គមចំណែយ YouTube របស់ខ្ញុំបាទគឺតារាសិល្បៈអ្នកខាងដែរក៏បានមើលមកពីគ្នាសាជាថ្មីសូមស្វាគមន៍កាន់ចំណែយតារាសិល្បៈអ្នកខាងដែរក៏ខ្ញុំលើកយកឧបករណ៍រនាតឯងយកមកសម្ដែងទូទាត់ជួយលើកយកបទពិសោធន៍សិល្បៈអ្នកខាងដែរក៏សិនជាពុកម៉ែបងប្អូនអ្នកចង់ជួយរៀបរៀងសង្កេតឬក៏ជួយប្រគំតាមបណ្ដាញផ្សេងផ្សេងអាចតាក់